សួស្តីបងប្អូនបាក់សីកីឡាទាំងអស់គ្នាជាទីគោរពរាប់អានបងប្អូនបាទហ្នឹងបងប្អូនបាទថ្ងៃនេះខ្ញុំធ្វើជាវីដេអូបាទសម្រាប់បងប្អូនយើងដែលចង់រកមេបាល្អទៅបង្កាត់ណាបងប្អូនបាទខ្ញុំអានេះខ្ញុំដាក់ជាឈុតតែម្ដងបងប្អូនបាទមួយឈុតនេះបាគីឡូ34បងប្អូនបាទប្រភេទឡាយស៊ីវបាទរីឯមេស៊ីវដូចគ្នាបងប្អូនបាទបាទមេនេះសិតទៅលើ20ទាំងអស់គីឡូបងប្អូនបាទមេនេះបាទកូនសិតតែមេកូនធ្លាប់ឲ្យកូនឈ្នះណាបងប្អូនបាទមិនមែនមេខ្ចីទេបងប្អូនបាទដោយសារមេច្រើនខ្ញុំចង់បញ្ចេញខ្លះបងប្អូនបាទមីមីមេពណ៌វែនេះបាទប្រភេទឡាយស៊ីវស៊ីវវៀតណាមបងប្អូនហើយមេនេះបាទឡាយជុំផនបាទស៊ីវជុំផនបងប្អូនបាទសិតតែប្រភេទឈាមយូនទាំងអស់បងប្អូនណាបាទអានេះមកក្របនេះបងប្អូនអើយលំដាប់បាតែម្ដងបាទផែនប្រដាប់ប្រដាឆ្អឹងអីហ្នឹងហើយបញ្ជាក់ជូនបងប្អូនបាទមួយឈុតនេះចែកជូនបងប្អូនយើងក្នុងតម្លៃបាទ550ដុល្លារទេបងប្អូនណាបាទសរុបមួយឈុតនេះបងប្អូនបាទហើយបងប្អូនយកទៅប្រកាសមិនខាតពេលវេលាទេបងប្អូនបាទហើយសម្រាប់មេ2និងបាមួយក្របនេះបងប្អូនបាទបងប្អូនយកទៅប្រកាសបាទមិនខាតពេលវេលាទេបងប្អូនបាទមេនេះបាទសិតតែប្រភេទមេលំដាប់ប្រចាំត្រង់ហើយបងប្អូនបាទតែដោយសារតែមួយរយៈនេះខ្ញុំច្រើនខ្ញុំបញ្ចេញចោលខ្លះបងប្អូនណាឲ្យបងប្អូនយើងយកទៅបន្តពូជបន្តមេនេះគីឡូប្រហែលជា23 24បងប្អូនបាទមេសេប៉ាងនេះនេះក៏សេប៉ាងដែរបាទមេវ៉ែនេះប្រហែលជា22មេនេះប្រហែលជា23 24ហើយបងប្អូនបាទកូនវាខ្ញុំជុលកូនវាសិតតែ30 30លើបងប្អូនបាទហ្នឹងហើយបងប្អូនចង់បានលក្ខណៈជាឈុតខ្ញុំរៀបចំជូនឲ្យ3គ្រាប់នេះតែម្ដងបងប្អូនបាទហ្នឹងហើយបងប្អូនយកទៅប្រកាសបាទគឺមិនខាតពេលវេលាទេបងប្អូនណាបាទសម្រាប់បាទ3គ្រាប់នេះបងប្អូនប្រកាសកូនមកចេញមកដឹងតែជោគជ័យតែម្ដងបាទព្រោះខ្ញុំសម្រិតសម្រាំងឲ្យបងប្អូនហើយបាទហ្នឹងហើយជាប្រភេទមន់ដែលយើងធ្វើឈាមហើយបងប្អូនបាទអញ្ចឹងបងប្អូនយកទៅប្រកាសមិនបាច់ធ្វើឈាមមួយទីទេដាក់ប្រកាសឲ្យថែទាំបានដិតដល់ល្អបងប្អូនណាបាទមេពីរគ្រាប់បាទបាមួយគ្រាប់បាទអ្វីត្បិតតែមានតម្លៃខ្ពស់ត្រឹមតែ500ដុល្លារទេបងប្អូនណាប៉ុន្តែបើសិនជាបងប្អូនប្រកាសកូនចេញមកម្នាក់តែពីរសបុកទេបងប្អូនលក់រួចខ្លួនបាត់ហើយបងប្អូនបាទហ្នឹងហើយហើយបាវាធ្វើត្បិតតែវាខ្លួនមួយមើលប៉ុន្តែវាអាចប្រកាសកូនបានច្រើនអញ្ចឹងបាទហ្នឹងហើយបងប្អូនហើយខ្ញុំមិនមានអីវែងឆ្ងាយទេសម្រាប់បងប្អូនយើងដែលទើបតែចាប់ផ្ដើមចិញ្ចឹមណាបងប្អូនហើយចាប់ដើមចិញ្ចឹមហ្នឹងធ្វើយ៉ាងណាកុំឲ្យចិញ្ចឹមឲ្យខុសបាទអញ្ចឹងហើយមន់ខ្ញុំជម្រាបជូនបងប្អូនបាទជារឿយរឿយបាទការបង្កាត់កូនតម្រុំតបានផលយកមកជុលបងប្អូនមិនក្រោមពី12ខែឬក៏10ខែទេបងប្អូនណាបាទអញ្ចឹងបើសិនជាបងប្អូនជ្រើសរើសខុសគឺខុសហើយបងប្អូនណា10ខែហ្នឹងហើយអញ្ចឹងបាទខ្ញុំឲ្យបងប្អូនយើងប្រយ័ត្នប្រយែងក្នុងការជ្រើសរើសមេបានិងមេពូជបាទសម្រាប់ទៅបង្កាត់ណាបងប្អូនបាទដើម្បីជោគជ័យយើងត្រូវស្រាវជ្រាវឲ្យបានច្បាស់លាស់បន្តិចមិនថាបងប្អូនទិញទ្រុងខ្ញុំឬក៏ទ្រុងគេទេប៉ុន្តែបងប្អូនមុននឹងចាប់ផ្ដើមអាជីពបាទចិញ្ចឹមមាន់ជុលនេះបងប្អូនត្រូវសិក្សាឲ្យបានច្បាស់លាស់បន្តិចបាទដើម្បីភាពជោគជ័យបាទកុំឲ្យប្រកាសទៅវាបរាជ័យណាបងប្អូនណាបាទហ្នឹងហើយបងប្អូនបាទវីដេអូមានតែប៉ុណ្្នឹងបងប្អូនណាមេ2បា1បាទតម្លៃ550ដុល្លារបងប្អូនណាបាទតំណតំមកកាន់ Telegram បានគឺ088 43 40 888ណាបងប្អូនបាទសម្រាប់បើក Telegram អរគុណបងប្អូនបាទសម្រាប់ការទស្សនាជូនពរសំណាងល្អសុខភាពល្អទាំងអស់គ្នាbye bye.